មនុស្សមានគំនិតទៅទីណាក៏កើតធ្វើឯកកោមនុស្សអត់គំនិត ទៅទីណាក៏มันកើតធ្វើអ្វីក៏มันបានធ្វើអ្វីក៏มันកើតមនុស្សដែលគ្មានគំនិតទោះជាយើងខំដាស់តឿនយ៉ាងណាក៏ដោយក៏มันឡើងมันລູດมันລុះมันលះទេបើថាដាស់តឿនជំរុញបញ្ខំទៅធ្វើបានបន្តិចហ្នឹងដល់លេងដាស់តឿនលេងជំរុញអត់ធ្វើបាក់កកនៅហ្នឹងអញ្ចឹងទោះជាជំរុញយ៉ាងណាក៏ដោយបើសិនជាកលាចេញមកគ្មានគំនិតហើយគឺនៅតែគ្មានគំនិតហ្នឹងមនុស្សដែលមានគំនិតមិនមែនជាមនុស្សដែលមិនត្រូវការការដាស់តឿនទេគេក៏ត្រូវការការដាស់តឿនគេក៏ធ្លាប់មានការដាស់តឿន ប៉ុន្តែគេមិនឲ្យដាស់ទឿនច្រើនដងទេគេមានសរសៃប្រាំងដោយខ្លួនឯង ពេលខ្លះគ្រាន់តែប្រាប់ពេលខ្លះគ្រាន់តែបញ្ហាតែម្ដងទេគឺទៅហើយគឺគេមានស្មារតីខិតខំប្រឹងប្រែងដោយខ្លួនឯងមនុស្សគ្មានគំនិតអត់មានមហិច្ឆតាទេក្នុងចិត្តក្នុងបេះដូងនឹងគឺថាត្រចះស្រេបអត់ចង់មានចង់បានចង់កាត់ចង់កើនផលិតផលស្នាដៃដោយគេដោយឯងឬក៏มันចង់បង្កើតប្រយោជន៍អីទេមនុស្សដែលមានគំនិតគេមានមហិច្ឆតាគេចង់មានគេចង់បានគេញាល់តែត្រូវក្នុងការធ្វើកិច្ចការងារគេនៅមិនសុខនៅមិនស្ងៀមទេ គាត់មិនឆ្នះផងមនុស្សដែលគ្មានគំនិតបើថាគេស្ដីគេថាគេដៀលថ្មេះគេបញ្ឆັດបញ្ជាងបញ្ឆា ឬក៏เดียมดำឈឺបានតែមួយផ្លេតឈ្មោះហើយមួម៉ៅក្តៅក្រហាយបានតែមួយផ្លេតបន្ទាប់មកទៀតបំផ្លិចបាត់ទៅហើយផ្លិចឆឹងមាត់នឹងមមោះតាំងចិត្តថាខំធ្វើធ្វើតลอดតែឈ្នះសម្ដីគេប៉ុនអត់ទេនយ័យឲ្យតែរូចតែពីមាត់នយ័យផ្លុំតែខ្ចូលចេញមកហើយគឺដេកលក់ឬបាក់កောទៅវិញមនុស្សមានកំណត់អត់ទេគេឈឺចិត្តគេឈឺចាប់ណាស់ហើយគេសឹងតែមិនមាត់ចេញមកក្រៅផងប៉ុន្តែគេគុំតុក យកធ្វើជាហេតុផលជំរុញចាត់ជំរុញខ្លួនគេឲ្យធ្វើសកម្មភាពដើម្បីបានផលសម្ racht ដើម្បីឈ្នះការដេលថ្មក្នុងការមើលងាយទាំងអស់នោះមនុស្សមានគំនិតអត់ចុកចិត្តចោះចាញ់ទេគេតស៊ូយ៉ាងលុះលាស់រហូតដល់ទីបំផុតហើយនៅទីបំផុតមនុស្សមានគំនិតតែងតែបានលទ្ធផលឬតែងតែធ្វើឲ្យកើតមានស្នាដៃ